ជឿថាអ្នកគ្រប់គ្នាប្រកាសជាធ្លាប់ឮរឿងរ៉ាវតាក់ទងនឹងយក្សកាលពីសម័យមុនជាពិសេសនៅក្នុងរឿងទេវកថានិងរឿងព្រេងបុរាណខ្មែរតាមការពិតទៅរឿងរ៉ាវតាក់ទងទៅនឹងយក្សនេះមិនមែនមានតែក្នុងប្រទេសខ្មែរយើងនោះទេដោយនៅក្នុងអរិយធម៌ប្រទេសផ្សេងផ្សេងទៀតនៅលើផែនដីក៏មានលើកឡើងពាក់ព័ន្ធនឹងយក្សនេះក្នុងគម្ពីរនិងរឿងព្រេងនានាផងដែរប៉ុន្តែរហូតមកដល់ពេលនេះគេនៅតែមិនទាន់ច្បាស់អំពីវត្តមាននៃយក្សនៅលើផែនដីតើពិតជាមានយក្សនៅលើផែនដីមែនឬទោះបីជាអ្នកស្រាវជ្រាវនៅមិនទាន់ច្បាស់ចំពោះចំណុចនេះភស្តុតាងទាំង6ខាងក្រោមនេះហាក់បង្ហាញថាធ្លាប់មានវត្តមានយក្សនៅលើផែនដីទី1សិភៅយៈបំណែកសិភៅនេះត្រូវបានគេរកឃើញកាលពីជាងកន្លះទសវត្សមុនដែលគេហៅថាសិភៅយៈឬ Books of Giant សិភៅនេះពិតជាគួរឲ្យចាប់អារម្មណ៍ប៉ុន្តែក៏ជាការរកឃើញប្រកបដោយភាពចម្រូងចម្រាសមួយផងដែរដោយសិភៅនេះបានលើកឡើងពីការស្លាប់របស់ Nephilim សម័យបុរាណនិយាយរួមសិភៅបុរាណនេះនិយាយពីសត្វលោកមួយធ្លាប់រស់នៅលើភពផែនដីនេះកាលពីយូរលង់ណាស់មកហើយនិងលើកឡើងពីការដែលសត្វលោកត្រូវបានបំផ្លាញទី2នេភលីមក្នុងគម្ពីរបិតតាមការលើកឡើងនៅក្នុងផ្នែកមួយនៃគម្ពីរនេះនេភលីមគឺជា Son of God និង Doctor of Men មុនពេលមានទឹកជន់លិចពិភពលោកពោលគឺគម្ពីរនេះបានលើកឡើងថាមានយក្សនៅលើផែនដីក្នុងពេលនោះទី3 Venomous Giant យោងតាមទេវកថាវិជា Aztec នៅលើពិភពលោកនេះធ្លាប់មាន Venomous Giant រស់នៅកាលពីសម័យកាល Sunren សត្វលោកក្លាហានទាំងនេះត្រូវបានលើកឡើងនៅក្នុងគម្ពីរសាសនា Codex Rio ឬ Vatican Codex តាមការបកប្រែភាសាអ៊ីតាលីនៃអក្សរបុរាណនេះមានយក្សរស់នៅក្នុង Mesoamerica ហើយតាមការពណ៌នានៅក្នុងគម្ពីរសាសនានេះអ្នកចម្បាំង Aztecs ធ្លាប់ប្រយុទ្ធចម្បាំងប្រឆាំងជាមួយនឹងយក្សទៀតផងទី4ព័ត៌មានរាយការណ៍ពីការរកឃើញនៅផូស៊ីលមនុស្សយក្សកាលពីជាង100ឆ្នាំមុនកាសែតរាប់មិនអស់បានរាយការណ៍ព័ត៌មានពីការរកឃើញនៅឆ្អឹងធំៗ ដែលមនុស្សជាច្រើនជឿជាក់ថាជាឆ្អឹងរបស់មនុស្សយក្សទី5ម្រាមដៃយក្សម្រាមដៃមួយដែលគេជឿថាជាម្រាមដៃរបស់សត្វលោកមួយប្រភេទដែលមានកម្ពស់ដ៏ខ្ពស់ត្រូវបានរកឃើញនៅក្នុងប្រទេសអេស៊ីបកាលពីប្រហែលជាង50ឆ្នាំមុនម្រាមដៃនេះមានប្រវែងដល់ទៅ253សង់ទីម៉ែត្ររបាយការណ៍ខ្លះលើកឡើងថាម្រាមដៃនេះជាម្រាមដៃរបស់សត្វលោកមួយប្រភេទដែលយើងហៅថាយក្សដែលមានកម្ពស់យ៉ាងហោចណាស់5ម៉ែត្រទី6យក្សក្បាល2មានការលើកឡើងថាវាត្រូវបានចាប់បានដោយអ្នកសំពៅអេស្ប៉ាញនៅសតវត្សឆ្នាំ1600សត្វលោកដ៏ធំដែលចាប់បាននេះគេហៅថា Capdwar ហើយវាមានក្បាល2កម្ពស់3ម៉ែត្រកន្លះគេជឿថាវាបានរស់នៅលើភពផែនដីកាលពីរាប់រយឆ្នាំមុនជារួមចំណុចដូចបានលើកឡើងខាងលើគ្រាន់តែហាក់ចង្អុលបង្ហាញថាធ្លាប់មានយក្សនៅលើផែនដីមិនមែនជាការសន្និដ្ឋានរួមថាមានឬគ្មានយក្សនោះទេសូមលោកអ្នកពិចារណាមានឬគ្មានដោយខ្លួនឯងតាមការយល់ឃើញនិងជឿរៀងៗខ្លួនសូមអរគុណ